ខ្មែរពូកែច្នៃម៉ូតូតូចប្រពន្ធចៃច្នៃឲ្យខ្លាយជាធំសូមសរសើរពីគំនិតច្នៃប្រឌិតតែសូមបងកំបើកលើផ្លូវសាធារណៈប្រយ័ត្នប៉លិសចាប់ខ្សាប់ណាស់ណាស់ខ្សាប់ណាស់ណាស់ប្រិយមិត្តជាទីមេត្រីល្បីមួយរឿងទៀតហើយរឿងនេះគឺថ្មីចាស់ប្លែកភ្នែកតែម្ដងដោយកសិករបានកែច្នៃម៉ូតូធ្វើជាគ្រឿងយានយ៉ាងខ្ពស់សន្លឹមទំនងជាទុកសម្រាប់បម្រើការក្នុងវិស័យកសិកម្មយោងអ្នកលេងបណ្ដាញសង្គមនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2024នេះបានផុសចែករំលែកតតគ្នានៅវីដេអូខ្លីមួយដែលអ្នកដំណើរថតបានសកម្មភាពបរមម្នាក់បើកម៉ូតូឆ្នៃខ្ពស់សន្លឹមនោះនៅលើផ្លូវសាធារណៈក្នុងទឹកដីស្រុកស្ទោងខេត្តកំពង់ធំម៉ូតូធំនោះមានសន្តានខ្ពស់ប្លែកចម្លែកភ្នែកខ្លាំងដែលមានភ្ជាប់ដូចជាកង់ម៉ូតូពន្លាតតួយ៉ាងវែងចំនួន2គ្រឿងពីក្រោមច្រែងធ្វើជាជើងទប់លំនឹងអាចបើកធ្វើដំណើរទៅមុខបាននៅលើតួម៉ូតូបំពាក់ទៅដោយធុងទឹកចំនួន2សងខាងនិងបន្តដៃធ្វើជាតួខ្លួននៅផ្នែកខាងលើដែលមានទាំងចង្កូតរថយន្តដោយមនុស្សអាចអង្គុយបញ្ជាបានយ៉ាងសមទំនងនិងមានម៉ាស៊ីនសាំងមួយគ្រាប់នៅផ្នែកខាងក្រោយបើកទៅមុខដោយរលូនបន្ទាប់ពីឃើញដូចនេះអ្នកលេងបណ្ដាញសង្គមជាច្រើនបានសរសើរពីគំនិតច្នៃប្រឌិតរបស់កសិករខ្មែរប៉ុន្តែអ្នកខ្លះបានសម្ដែងក្តីបារម្ភនៅពេលយកយានដែលច្នៃខុសបច្ចេកទេសបែបនេះបើកបរនៅលើផ្លូវសាធារណៈជុំវិញបញ្ហានេះយើងមិនទាន់ដឹងថាតើម្ចាស់យានច្នៃបែបនេះក្នុងបំណងអ្វីឲ្យប្រកាសទេតែបើយោងអ្នកលេងបណ្ដាញសង្គមជាច្រើនបានលើកឡើងថានេះជាយានសម្រាប់កសិករបម្រើការក្នុងវិស័យកសិកម្មប៉ុណ្ណោះទន្ទឹមជាមួយគ្នាពលរដ្ឋមួយចំនួនដឹងច្បាស់ថាបើរូបភាពបែបនេះត្រូវបានចែកចាយក្នុងបណ្ដាញសង្គមនឹងត្រូវមន្ត្រីពាក់ព័ន្ធចុះទៅហាមឃាត់សកម្មភាពម្ចាស់យានមិនខានរហូតអ្នកខ្លះសំណូមពរឲ្យមន្ត្រីពាក់ព័ន្ធអនុគ្រោះនិងផ្ដល់ការលើកទឹកចិត្តដល់កសិករដែលមានគំនិតច្នៃប្រឌិតតាមរយៈការពិនិត្យលើបច្ចេកទេសនិងជួយណែនាំបន្ថែមពីសុវត្ថិភាពយានយន្តជាជាងការចោះហាមដាច់ខាតមិនឲ្យច្នៃយកមកប្រើប្រាស់